ក្រុមជំនាញសួរពុកម៉ែបងប្អូនក៏ដូចជាសួស្តីមិត្តសាស្ត្រនិស្សិតដែលមានបំណងស្វែងរកការងារថ្ងៃនេះអេដមីនសូមណែនាំឱកាសការងារផ្នែកខាងសន្និសុខដែលមានទំនួលខុសត្រូវដោយខាងក្រោមទី1ត្រូវធ្វើការត្រួតពិនិត្យក្រុមនិងផ្លាស់ប្តូរវេនទី2ត្រូវថែរក្សាទ្រព្យសម្បត្តិរបស់ក្រុមហ៊ុនទី3ត្រូវគ្រប់គ្រងបុគ្គលិកផ្នែកសន្និសុខផ្នែកខាងសន្និសុខទី4ការងារផ្សេងៗកំណត់ដោយប្រធានផ្នែក បើសិនជាពុកម៉ែបងប្អូនឬក៏មិត្តសាស្ត្រនិស្សិតដែលមានបំណងចង់ដាក់ពាក្យអាចចំណាយទំនងបានតាមលេខទូរស័ព្ទតាមការផ្ញើCVមកតាមរយៈ Telegram 015 30 35 63 ឬក៏ចង់ដឹងព័ត៌មានលម្អិតបន្ថែមក៏អាចចំណាយទំនងបានតាមរយៈលេខទូរស័ព្ទ 099 83 941សម្រាប់ទីតាំងគឺនៅសង្កាត់ ទន្លេបាសាក់ខណ្ឌចំការមកទីនេះភ្នំពេញគណៈពេលនេះអេដមីនក៏សូមឲ្យពុកម៉ែបងប្អូនជួយ Like និង Subscribe ចំណែនប្រភពការងារដើម្បីទទួលបានឱកាសការងារថ្មីៗដែលអេដមីននឹងផុសជាប្រចាំថ្ងៃគណៈពេលនេះអេដមីនសូមអរគុណសូមគោរពលា